បាទជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel សុជាសេរីម្ដងទៀតថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីមួយដើម្បីចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលបានប្រើប្រាស់ទូរស័ព្ទ iPhone ហើយយើងមិនបានដឹងឬក៏ចាប់អារម្មណ៍ទៅលើចំណុចមួយចំពោះការលុបរូបភាពឬក៏វីដេអូចេញពីទូរស័ព្ទឬក៏បងប្អូនភ័ន្តច្រឡំទៅលើការលុបហើយយើងអាចទាញយករូបភាពឬក៏វីដេអូនោះមកប្រើការវិញបានដោយការចូលទៅក្នុង app ប្រើប្រាស់ផងដែរតោះសូមបងប្អូនចូលរួមទស្សនាជាមួយវីដេអូរបស់ខ្ញុំបាទទាំងអស់គ្នាឥឡូវសូមបងប្អូនចូលមកដល់ក្នុង gallery របស់យើងបន្តមកទៀតបងប្អូនចូលជ្រើសរើសទៅលើរូបភាពមួយណាដែលយើងចង់លុបចោលឬក៏ពេលខ្លះបងប្អូនចូលទៅលុបទៅលើរូបភាពនោះគឺយើងច្រឡំthíchទៅលើរូបភាពដែលយើងអត់ចង់លុបចោលទេឥឡូវយើងរើសមើលឲ្យអស់មកសម្រាប់រូបភាពណាដែលយើងគិតថាយើងអត់ចាំបាច់ទុកប្រើការឬក៏វាអត់សំខាន់ឬក៏យកពេញចិត្តទៅលើរូបណាមួយតោះឥឡូវយើងចុចលុបនេះទាក់ទងនឹងការលុបរូបភាពនៅលើ gallery របស់យើងបន្តមកទៀតបងប្អូនអូសទៅក្រោមយើងសាកល្បងទៅលុបទៅលើវីដេអូរបស់យើងរកពាក្យវីដេអូមកបងប្អូនចុចទៅលើវីដេអូអូខេបន្តមកទៀតបងប្អូនចូលទៅជ្រើសរើសទាក់ទងនឹងវីដេអូមួយណាដែលគិតថាវាអត់ពេញចិត្តឬក៏យើងមិនចង់ទុកយើងអាចលុបចោលបានទាក់ទងនឹងការលុបវីដេអូគឺដូចគ្នាដែរនៅពេលដែលយើងthíchម្ដងមួយក៏បានយើងចង់thíchទាំងអស់ក៏បានដែរប៉ុន្តែនៅពេលដែលយើងthíchទាំងអស់យើងភ័ន្តច្រឡំសម្រាប់ឯកសារឬក៏វីដេអូណាដែលបងប្អូនគិតថាមិនចាំបាច់បងប្អូនគួរតែលុបចោលព្រោះបើសិនជាឯកសារយើងទុកច្រើនពេកធ្វើឲ្យទូរស័ព្ទរបស់យើងមានដំណើរការយឺតនិងឆាប់ពេញ memory តែម្ដងសម្រាប់ការប្រើប្រាស់ទូរស័ព្ទ iPhone គឺមានលក្ខណៈពិសេសមួយសម្រាប់បងប្អូនដែលភ័ន្តច្រឡំក្នុងការលុបរូបភាពឬក៏វីដេអូហើយក៏មិនមានការព្រួយបារម្ភព្រោះដោយសារតើតើនឹងរូបភាពឬក៏វីដេអូនោះដែលបងប្អូនបានលុបគឺយើងអាចចូលទៅទាញយកមកវិញបាននៅក្នុង recent delete វាខុសប្លែកពីប្រភេទទូរស័ព្ទ Android ដោយដែលបងប្អូនធ្លាប់បានប្រើប្រាស់នៅក្នុងទូរស័ព្ទ Android នៅពេលដែលបងប្អូនលុបយើងមិនអាចចូលទៅទាញយកឯកសារនោះមកវិញបានទេប៉ុន្តែនៅក្នុងទូរស័ព្ទ iPhone វាមានចំណុចពិសេសជាងទូរស័ព្ទ Android យើងមិនមានភាពភ័យព្រួយនៅក្នុងការបាត់ឯកសារបើសិនជាបងប្អូនបាត់បង់ទៅលើឯកសារសំខាន់ហើយយើងក៏មិនងាយស្រួលក្នុងការស្វែងរកឡើងវិញដែរអរគុណច្រើនសម្រាប់បងប្អូនដែលចូលចិត្តតាមដាននិងទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ